បាទសួស្តីបងប្អូនបាទរាល់ដងថតតែជាការដំឡើងហើយថ្ងៃនេះគឺប្លែកមកធ្វើការថតជូនពុកម៉ែបងប្អូនពី option ដំណើរការរបស់ម៉ាស៊ីន VIP ថាតើហេតុអីម៉ាស៊ីន VIP ចម្រោះទឹកចេញមកគឺឆ្ងាញ់ម៉េះបាទសតុនឆ្ងាញ់ជាងម៉ាស៊ីនធម្មតាបាទហើយពុកម៉ែបងប្អូនដែល chat ចូលក្នុង page គឺខាងខ្ញុំតែងតែធ្វើការ recommend ជូនពុកម៉ែបងប្អូនប្រើជា set VIP បើសិនជាពុកម៉ែបងប្អូនមានលទ្ធភាពចឹងណាបងប្អូនដោយសារតែ VIP គឺយើងប្រើប្រាស់ជាមួយនឹងគ្រឿងបង្គុំដែលល្អល្អគឺខាងក្នុងវាគឺសុទ្ធតែប្រភេទអីវ៉ាន់លេខ1 top grade បាទហើយជាពិសេសនេះគឺយើងប្រើជាមួយ standard របស់អាមេរិកបាទតោះឥឡូវនេះខ្ញុំនាំជូនបងប្អូនពី option ខ្លះខ្លះពីម៉ាស៊ីនទឹកសុទ្ធ set VIP នេះបាទទីមួយគឺយើងវាមានសារ៉ែនសារ៉ែននេះតួនាទីសម្រាប់ការពារប្រព័ន្ធភ្លើងនៅក្នុងនេះរាល់ពេលដែលមានបញ្ហាទូភ្លើងករណីភ្លើងបុកមកខ្លាំងគឺប្រព័ន្ធភ្លើងគឺផ្ដាច់ចោលទាំងអស់អញ្ចឹងវាអត់ធ្វើឲ្យប៉ះពាល់ដល់ម៉ូទ័រទេបាទអញ្ចឹងសារ៉ែនវាលឺឡើងគឺមានន័យថាប្រព័ន្ធភ្លើងយើងភ្លើងបុកមកខ្លាំងហើយហើយវាមានប្រព័ន្ធលាងសម្អាត AO បាទមានន័យថា20នាទីអញ្ចឹងទៅវាបូមបតិកទីកាកសំណល់ដែលវាចាប់នៅក្នុងប្រភពទឹកដើមរបស់ពុកម៉ែបងប្អូនហ្នឹងចេញទៅខាងក្រៅបាទលាង20វិនាទីទៅ1នាទីអញ្ចឹងទៅបាទតែអាស្រ័យទៅលើយើងជាផ្ចំវាឯងបាទហើយមានឆ្នាំងសម្លៃឆ្នាំងសម្លៃនេះគឺវាល្អជាងប៊ិចពលូយើងធម្មតាដោយសារតែវាប្រើរហូតដល់ចំនួន5ដើមមានសមត្ថភាពខ្លាំងសម្រាប់ចាប់កកដីបាទហើយវាមានប្រព័ន្ធសម្រាប់ការពារកពិតធុងខាងក្រោយទៀតអឺឧទាហរណ៍ថាមានពង auto នៅក្នុង stand ខូចអញ្ចឹងវាអត់មានអី control ទៅលើប្រព័ន្ធ motor ទេប៉ុន្តែវាមានសកួរមួយទៀតគឺប្រព័ន្ធការពារកពិតធុងបាទអញ្ចឹងនៅពេលដែលវាអត់មានទឹកចូលគឺប្រព័ន្ធ sensor នេះគឺចាប់ផ្ដាច់អត់ឲ្យធ្វើការ motor ដំណើរការទេគឺវាផ្ដាច់ automatic តែម្ដងបាទចឹងនេះខ្ញុំប្រាប់ពុកម៉ែបងប្អូនពីទូទួលខ្លះខ្លះពីប្រព័ន្ធម៉ាស៊ីន VIP បាទហើយជាពិសេសនោះគឺយើងមានប្រព័ន្ធ TDS នេះពុកម៉ែបងប្អូនគឺ TDS TDS នេះគឺសំខាន់មែនតើសម្រាប់ពុកម៉ែបងប្អូនដែលប្រើប្រាស់ជាម៉ាស៊ីនទឹកសុទ្ធដែលមានភេទ AO បាទអញ្ចឹងបើសិនជាយើងអត់មាន TDS ទេគឺយើងអត់អាចតាមដាននៅរាល់ទឹកដែលយើងចម្រោះចេញមកទេបាទបើយើងចង់ដឹងថាវាល្អឬក៏មិនល្អយើងអាចពិនិត្យបានទៅលើ TDS បាទអញ្ចឹងពុកម៉ែបងប្អូនដែលធ្លាប់មានម៉ាស៊ីនទឹកសុទ្ធគាត់អាចស្គាល់ហើយថា TDS នេះគឺជាអ្វី TDS គឺជាឧបករណ៍មួយដែលយើងសម្រាប់តេស្តចំនួនគ្រាប់ទឹកដែលវាចម្រោះចេញមកស្អាតឬក៏មិនស្អាតដែលយើងអាចស្គាល់បានទៅលើតួលេខសរុបបាទអញ្ចឹងព័ត៌មានបន្ថែមអាចទាក់ទងមកបានណាបងប្អូនបាទហើយវាមាន UV សម្រាប់សម្លាប់មេរោគរសជាតិឆ្ងាញ់ប្រព័ន្ធទាំងអស់នេះយើងមើលនឹងភ្នែកឃើញថាវាជាសាមញ្ញសាមញ្ញទេបងប្អូនប៉ុន្តែដល់ពេលដែលវាចម្រោះចេញមកគឺមានអារម្មណ៍ថាឆ្ងាញ់ខ្ញុំពិតជា recommend ជូនពុកម៉ែបងប្អូនមែនតើសម្រាប់ពុកម៉ែបងប្អូនដែលចង់ចាប់ផ្ដើមជាមួយនឹងការបើកសិប្បកម្មលក់ម៉ាស៊ីនលក់ទឹកសុទ្ធនៅលើទីផ្សារហើយឈុតនេះគឺឈុត3000លេខក្នុង1ម៉ោងពុកម៉ែបងប្អូនដែលស្ទើរថវិកាក៏អាចយកជា set VIP បានដែរយើងមាន set លក្ខណៈគ្រួសារទៀតរហូតដល់ set ធំធំ9000លេខក្នុង1ម៉ោងបាទយើងមានតាមពុកម៉ែបងប្អូនដែរមិនថាឈុត VIP គឺ set ធំហ្មងឯងបាទគឺយើងមាន set ទូចៗដូចឈុតស្មាច់ធម្មតាអញ្ចឹងបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការម៉ាស៊ីនឬក៏មានចម្ងល់បន្ថែមអាចទាក់ទងមកបានណាបងប្អូនបាទហើយនេះគាត់ជាវីដេអូស្រាប់ចាញ់ដោយពុកម៉ែបងប្អូនដែលខ្ញុំពណ៌នាអំពីម៉ាស៊ីន VIP បាទ។